WHO ប្រកាសចាត់ទុកជំងឺ Mpox ឬអុតស្វាជាភាពអាសន្នសុខាភិបាលសាធារណៈសកលជាលើកទី2អង្គការសុខភាពពិភពលោក WHO កាលពីថ្ងៃពុធទី14ខែសីហាបានប្រកាសចាត់ទុកជំងឺ Mpox ឬក៏អុតស្វាជាភាពអាសន្ននៃសុខាភិបាលសាធារណៈសកលជាលើកទី2ក្នុងរយៈពេល2ឆ្នាំបន្ទាប់ពីជំងឺនេះបានផ្ទុះឡើងនៅក្នុងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោនិងបានរាលដាលទៅកាន់ប្រទេសជិតខាងនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters គណៈកម្មាធិការសម្រាប់គ្រាអាសន្នបានជួបជុំគ្នាកាលពីថ្ងៃពុធសប្តាហ៍នេះដើម្បីផ្តល់យោបល់ឲ្យប្រមុខ WHO លោកថេត្រូអាម៉ាណុនជីប្រេស៊ូថាតើត្រូវប្រកាសចាត់ទុកជំងឺអឹមបបឬអុតស្វាជាភាពអាសន្ននៃសុខាភិបាលសាធារណៈសកលឬក៏យ៉ាងណាភាពអាសន្នសុខាភិបាលសាធារណៈសកលគឺជាកម្រិតអាសន្នខ្ពស់បំផុតរបស់ WHO ដែលមានគោលដៅពន្យារការស្រាវជ្រាវស្វែងរកមូលនិធិដាក់ចេញវិធានការជាលក្ខណៈអន្តរជាតិនិងកិច្ចសហប្រតិបត្តិការនៅក្នុងការគ្រប់គ្រងជំងឺឆ្លងតាមរយៈ WHO ជំងឺអឹមបបឬក៏អុតស្វាអាចឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតតាមរយៈការប៉ះពាល់ដោយផ្ទាល់ជាមួយនឹងអ្នកជំងឺជាធម្មតាអ្នកជំងឺមានរោគសញ្ញាស្រាលរីឯករណីស្លាប់នឹងកម្រកើតឡើងណាស់ហើយមានរោគសញ្ញាដូចជាផ្ដាសាយតែមានឡើងពងបែកនៅលើស្បែកគូបញ្ជាក់ថាការផ្ទុះរាលដាលជំងឺអឹមបបឬអុតស្វាដំបូងឡើយនៅប្រទេសកុងហ្គោបង្កឡើងដោយវីរុសប្រភេទ Glad Eye ដែលជាប្រភេទវីរុសមិនសូវជាចម្លងខ្លាំងខ្លានោះទេប៉ុន្តែក្រោយមកស្រាប់តែផ្ទុះវីរុសថ្មីមួយទៀតឈ្មោះថា Glad Eye B អាចចម្លងជំងឺលឿនយ៉ាងឆាប់រហ័សតាមរយៈការប៉ះពាល់ដោយផ្ទាល់ជាមួយអ្នកផ្ទុកវីរុសនេះបច្ចុប្បន្នវីរុសថ្មីនេះបានរាលដាលចេញពីកុងហ្គោធ្លាយទៅដល់ប្រទេសប៊ូរុនឌីកេនយ៉ារូវ៉ាន់ដានិងអូហ្គង់ដា WHO